សូមជម្រាបសួរសូមគោរពស្វាគមន៍ទស្សនិកជនមកកាន់ Hana TV Home Shopping នេះខ្ញុំចារិយានេះខ្ញុំដូមនិកក្នុងថ្ងៃនេះផងដែរយើងខ្ញុំទាំងពីរនាក់នឹងចូលខ្លួនមកដើម្បីបង្ហាញជូនទស្សនិកជននៅឈុតផលិតផលថែសម្ផស្សជាបន្តទៀតផងដែរសម្រាប់ថ្ងៃនេះយើងបង្ហាញជូននៅឈុតផលិតផលសាប៊ូកក់សក់ដែលមានក្លិនក្រអូបជាមួយនឹងក្លិនទឹកអប់អេឡាស្ទីនរបស់ក្រុមហ៊ុន LGឈុតសាប៊ូកក់សក់ដែលមានក្លិនទឹកអប់អេឡាស្ទីននេះផងដែរមួយឈុតនេះគឺយើងមាន3ចាដែលមានដូចជា Shampoo The Perfume Secret Fantastic Shampoo The Perfume Lovely ចា Shampoo The Perfume Pure Breeze ចាមួយឈុតគឺមាន3ដបតម្លៃត្រឹមតែ22ដុល្លារតែប៉ុណ្ណោះចាហើយនៅមានថែមជូនថ្នាំរត់ធ្មេញ Total 7មួយដបដែលអត់គិតថ្លៃប្រញាប់ឡើងទំនាក់ទំនងមកកាន់ Hana TV Home Shopping ឥឡូវនេះដើម្បីទទួលបាននៅឈុតសាប៊ូកក់សក់ដែលមានក្លិនទឹកអប់អេឡាស្ទីនដែលជាប់បានពេញមួយថ្ងៃពិសេសគឺយើងនឹងផ្តល់ជូននូវការដឹកជញ្ជូនដល់គេហដ្ឋានដែលឥតគិតថ្លៃចាដោយដែលទស្សនិកជនគឺបានជ្រាបហើយចំពោះសរសៃសក់គឺជាផ្នែកមួយដ៏សំខាន់ដែលធ្វើឲ្យសោភ័ណភាពរបស់មនុស្សយើងគ្រប់រូបមិនថាតែបរិសុទ្ធនារីគឺថាសម្ផស្សគឺសំខាន់ទៅលើសរសៃសក់ផងដែរចាប៉ុន្តែទន្ទឹមនឹងនេះផងដែរនៅពេលដែលយើងធ្វើសក់ច្រើនគឺត្រូវជាមួយនឹងម៉ាស៊ីនគៀបម៉ាស៊ីនកឹបអញ្ចឹងគឺធ្វើឲ្យសក់របស់យើងខូចនិងស្ងួតបែកចុងក៏ដូចជាបងប្អូនខ្លះគឺគាត់មានការគិតពីការងារច្រើនអញ្ចឹងធ្វើឲ្យគាត់ stress អញ្ចឹងអាចមានរោគសក់ដែរចាការជ្រុលសក់នឹងលើពលាទៀតអ្នកខ្លះគឺបញ្ហាសក់គាត់មិនសូវជាខ្លាំងទេប៉ុន្តែដោយសារគាត់ជ្រើសរើសនៅផលិតផលប្រើប្រាស់ខុសអញ្ចឹងធ្វើឲ្យទីតាសក់របស់គាត់ខូចតិចតួចប៉ុន្តែបែរជាវិវត្តកាន់តែខូចខ្លាំងតែម្ដងចាចាប់ពិតមែនហើយទស្សនិកជនដូច្នេះថ្ងៃនេះ Hana TV Home Shopping សូមណែនាំផលិតផលសាប៊ូកក់សក់ដែលមានក្លិនទឹកអប់ Elastin របស់ក្រុមហ៊ុន LGចាដោយដែលទស្សនិកជនបានដឹងហើយថាក្រុមហ៊ុន LG គឺជាក្រុមហ៊ុនមួយដ៏ធំល្បីល្បាញពិតមែនចាដូច្នេះផលិតផលដែលចេញពីក្រុមហ៊ុន LG គឺយើងមានទំនុកចិត្តថាគឺជាផលិតផលមួយដែលល្អចាមានគុណភាពខ្ពស់ចាចាប៉ាត់មែនហើយទស្សនិកជនហើយរដ្ឋពិសេសជាមួយនឹងផលិតផលរបស់យើងគឺមានការរចនាឡើងជាមួយនឹងចាពណ៌ដ៏លេចធ្លោចាជាមួយនឹងផលិតផលចា Shampoo The Perfume Love Me គឺជាផលិតផលមួយនៅពេលដែលបងប្អូនប្រើប្រាស់ទៅផ្ដល់ជូននូវភាពទាក់ទាញដោយសារវាផ្ដល់ជូននូវក្លិនក្រអូបប្រហើរជាប់បានពេញមួយថ្ងៃតែម្ដងចាហើយមួយវិញទៀតសម្រាប់នៅពេលដែលយើងប្រើប្រាស់ទៅគឺជួយធ្វើឲ្យស្បែកក្បាលរបស់យើងចាមិនត្រឹមតែជួយតែសរសៃសក់ទេគឺជួយទាំងស្បែកក្បាលធ្វើឲ្យស្បែកក្បាលរបស់យើងគឺមានសុខភាពល្អធ្វើឲ្យសរសៃសក់របស់យើងគឺមានទម្ងន់មានសំណើមជាងមុនចាបើសិនជាទស្សនិកជនជ្រើសរើសនៅផលិតផលនេះគឺពិតជាល្អមែនទែនព្រោះថាជួយសុខភាពទាំងស្បែកក្បាលរបស់យើងក៏ដូចជាសរសៃសក់របស់យើងសម្រាប់ផលិតផលរបស់យើងគឺមានការផលិតឡើងពីផ្កាធារ៉ាដែលមាននៅគុណសម្បត្តិនៅក្នុងការជួយពីផ្នែកខាងក្រៅនៅពេលដែលសក់យើងមានផលប៉ះពាល់ឬក៏ខូចខាតប្រការណាមួយចាក៏ដូចជាមាននៅសារធាតុបំប៉នពិសេសពី Acetin ដែលជួយឲ្យសក់របស់យើងល្អនិងមានសុខភាពល្អពីផ្នែកខាងក្នុងតែម្ដងចាចាដែលធ្វើឲ្យសរសៃសក់របស់យើងកាន់តែរឹងមាំជាមួយនឹងកូសេមដូច្នេះហើយសម្រាប់បងប្អូនទស្សនិកជនដែលមាននៅបញ្ហាសរសៃសក់កុំភ្លេចជ្រើសរើសជាមួយនឹងផលិតផលរបស់យើងដែលជួយធ្វើឲ្យសក់របស់យើងចាស្អាតស្អាតនិងមានសុខភាពល្អតាំងពីផ្នែកខាងក្នុងដល់ផ្នែកខាងក្រៅតែម្ដងចាចាប៉ុន្មានហើយទស្សនិកជនជាទីមេត្រីអ្វីដែលពិសេសជាងនេះទៀតនោះគឺមានក្លិនក្រអូបទឹកអប់ជាប់នឹងសរសៃសក់របស់យើងពេញមួយថ្ងៃតែម្ដងចាសម្រាប់ទស្សនិកជនដែលជាវនៅឈុតផលិតផលសាប៊ូកក់សក់ដែលមានក្លិនក្រអូបទឹកអប់អេឡាស្ទីនផងដែរសម្រាប់មួយឈុតយើងមាន3ដបយើងនឹង free time ជូននៅថ្នាំដុសថ្មី Total 7ពីផលិតផលនៃក្រុមហ៊ុន LG ដូចគ្នាដែលមានចំនួន120ក្រាមចា៎ហើយសម្រាប់ជាមួយនឹងថ្នាំដុសថ្មី Total 7ពីក្រុមហ៊ុន LG គឺមាននៅគុណសម្បត្តិជាច្រើនដែលការពារការពុកថ្មីចាការពារដង្កូវស៊ីថ្មីជួយធ្វើឲ្យខ្យល់ដកដង្ហើមស្រស់ស្រាយធ្វើឲ្យថ្មីរបស់យើងសស្អាតបំបត្តិក្លិនមាត់ក៏ដូចជាជួយធ្វើឲ្យថ្មីរបស់យើងសផងដែរចា៎ព្រោះវាមានសារធាតុផ្សំពីធម្មជាតិដូចជា Fiber Propolis ក្រូចឆ្មារអំបិលសមុទ្រស្លឹកតែបៃតង Aloe Vera និងប្រេងតែធម្មជាតិដូចនេះវាមានគុណភាពល្អខ្លាំងណាស់សម្រាប់ឲ្យយើងប្រើប្រាស់និងធ្វើឲ្យថ្មីរបស់យើងសនិងមានសុខភាពល្អថែមទៀតផងចាអូហូបើជាពិសេសមែនទែនទស្សនិកជនរងចាំអីទៀតប្រញាប់ខលមក Hana TV Home Shopping ឥឡូវនេះដើម្បីទទួលបានឈុតសាប៊ូកក់សក់ដែលមានក្លិនទឹកអប់ Elastin មួយឈុតគឺមាន3ដបក្នុងតម្លៃត្រឹមតែ22ដុល្លារតែប៉ុណ្ណោះជាមួយនឹងការបន្ថែមជូននៅថ្នាំដុសថ្មី Total 7ពីក្រុមហ៊ុន LG ដូចគ្នាមួយដបដែលឥតគិតថ្លៃចាខណៈពេលនេះកម្មវិធីរបស់យើងក៏ចូលមកដល់ទីបញ្ចប់ហើយនាងខ្ញុំឌូម៉ានីកនាងខ្ញុំចារិយាសូមអរគុណនិងសូមគោរពលា Hana TV Home Shopping ធ្វើឲ្យជីវិតលោកអ្នកកាន់តែទាន់សម័យ
아름다운 사람은 누구나 그만의 향기가 있죠. 저를 위한 향수인가요? 일라스틴의 퍼퓸. 이제 나의 퍼퓸은? 샴푸 드 퍼퓸 일라스틴. 첫 플랫폼 스보 꺼서 남인 클란 크로업 로이트 업 일라스틴 로버크럼 혼 LG 크롱 무첫 민 바이더업 샴푸 드 퍼퓸 러브 미 샴푸 드 퍼퓸 시크릿 판타스틱 샴푸 앤 컨디셔너 드 퍼퓸 코어 브리스 ត្រូវបានផលិតចេញពីរុក្ខជាតិធម្មជាតិធ្វើឲ្យសក់មានសុខភាពល្អរស់រវើកទន់ល្មើយនិងមានទម្ងន់គួរឲ្យចង់គយគន់ឈុតផលិតផលសាប៊ូក្លិនទឹកអបម៉ាកអេឡាស្ទីនមួយឈុតមានបីដបតម្លៃត្រឹមតែ22ដុល្លារតែប៉ុណ្ណោះនិងមានថែមជូនថ្នាំដុសធ្មេញផលផលស្វែនចំនួន120ក្រាមដែលឥតគិតថ្លៃ